ដើម្បីយកឈ្នះលើខ្លួនឯងគឺយើងក៏តាមจัดខ្លួនឯងពេកកុំតាមจัดដែលល្ងង់ខ្លៅចិត្ត ចាកជ្រាបជ្រួលជ្រួលច្របល់កុហលកាហាយឬក៏ត្របាញ់ត្របោកតរអអ្វីដែលវាមិនសមគួមិនសមស្របខុសកលៈទេសៈឬក៏ដែលធ្វើឲ្យយើងញ័រទទ្រើកបាត់បង់នៅភាពអត់ធ្មត់កាលបើយើងចង់ធ្វើអ្វីមួយហើយយើងមិនទ្រាំទៅធ្វើភ្លាមៗតាមចិត្តចង់ចិតចាកបានន័យថាយើងកំពុងតែតាមចិត្តយើងបើយើងតាមចិត្តយើងយើងមិនអាចឆ្នះចិត្តយើងបានទេបើយើងតាមចិត្តយើងយើងនឹងក្លាយទៅជាខ្ញុំកញ្ចាស់នៃចិត្តយើងតែបើយើងឲ្យចិត្តយើងវិ តាមយើងវិញយើងនឹងខ្លាយទៅជាម្ចាស់នៃចិត្តយើងបើសិនជាយើងចង់ធ្វើអ្វីមួយត្រូវពិចារណាថាវាដល់កលៈទេសៈដែលត្រូវធ្វើឲ្យរើនៅបើថាដល់ហើយសំគួរឲ្យចាំធ្វើបើមិនតាន់ដល់ទេវាគ្រាន់តែវាឈឺចាប់វាពិបាកទ្រាំវាល្មោខ្លៈនឹងលាក់ចិត្តដែលចង់ធ្វើអ្វីមួយទោះតែធ្វើភ្លាមដោយអត់ទ្រាំមិនបានជាចិត្តដែលមានដែនកំណត់ចិត្តដែលមានដែនកំណត់គឺជាចិត្តទុនជីទុនខោយចិត្តរឹងមាំចិត្ត ដែលអាចត្រមបានគឺជាຈັດដែលអត់មានដែនកំណត់ຈັດដែលអត់មានដែនកំណត់តើបជាຈັດដែលមានអំណាចបិទប្រកាសຈັດដែលមានអំណាចនេះ វាមិនបានន័យថាវាមានអំណាចលើយើងទេប៉ុន្តែវាបានន័យថាយើងមានអំណាចលើវាដោយសតិរបស់យើងនៅគ្រប់គ្រងពីលើវាចង់ធ្វើអ្វីចៅធ្វើអ្វីសតិនឹងដាស់ទឿនមនស្ការរបស់យើងប្រាប់យើងបញ្ជាយើងហើយយើងធ្វើតាមមនស្ការរបស់យើងបានចិត្តដែលទទួលបញ្ជាបែបហ្នឹងគឺជាចិត្តដែលមានអំណាចហើយមានអំណាចទាំងសតិមានអំណាចទាំងមនស្ការហើយដើម្បីឲ្យយើងឈ្នះខ្លួនឯងបានតរតែចិត្តរបស់យើងមានអំណាចរបៀបហ្នឹងកាលណា យើងអត់ទ្រាំយើងអត់ធន់បែបនឹងបានយើងឈ្នះខ្លួនឯងបានការឈ្នះខ្លួនឯងនេះគឺឈ្នះអ្វីៗទាំងអស់ការឈ្នះលើខ្លួនឯងនេះគឺប្រសើរជាងឈ្នះសត្រូវទៅទៀតពីព្រោះយើងអាចបង្កប់បញ្ជារបស់ដែលមានមហន្តរិទ្ធដ៏អស្ចារ្យបំផុតនៅលើលោកដែលចង់ធ្វើអ្វីក៏បាន